វាខាមកកាន់ប្លុកស្រីស្អាតទាំង3នាក់ទៅដើរលេងកោះទុនសាយរយៈពេល2ថ្ងៃមួយយប់អីចឹងណាងាប់អឺពធព្រះអង្គហើយមាននេះសាហាវខ្លាំងមែនតើដេកចំហមុនក៏ខ្លងអាទាំងអស់គ្នាឃើញអញ្ចឹងឃើញទឹកដោះកូនហ្នឹងមិនចាំឆ្ងល់ណាបើកំហើបអញ្ចឹងគេថាតែវានៅសល់វាងើបមកវាងើបបានហើយវាផឹកថែមទៀតមក ឥឡូវហ្នឹងពួកយើងបានមកដល់កែបហើយអ្នកទាំងអស់គ្នា កំពុងតែធ្វើដំណើរទៅអឺផែយើងឆ្លងទូកទៅអឺកោះទន្សាយអញ្ចឹងណាអញ្ចឹងពួកខ្ញុំមកទិញស្បតទិញអីសិនហើយបាននាំគ្នាឡើងលើទូកហើយបាននាំគ្នាឡើងទៅកោះទន្សាយហ្មងនិយាយទៅមកទូកហ្នឹងមានតែ3នាក់ទេ3នាក់ពួកខ្ញុំហ្នឹងគឺអត់និយាយរឿងតម្លៃស្បតវិញទៅទាំងទៅទាំងមកគឺវិជាអឺ30រៀលអ្នកទាំងអស់គ្នាស្លៃស្បតណាទាំងទៅទាំងមកអត់តា30រៀលខ្ញុំឮគេនិយាយដែរថាគេកំណត់មនុស្សត្រឹម10នាក់អីអញ្ចឹងណា តែសម្រាប់ពួកខ្ញុំគឺពួកខ្ញុំទៅ3នាក់អញ្ចឹងពួកខ្ញុំចំណាយអស់ច្រើនដោយសារតែពួកខ្ញុំគឺចង់ដើរលេងលក្ខណៈលក្ខណៈមិត្តភាពអីចឹងទៅនិយាយទៅក្នុងការដើរលេងហ្នឹងពួកខ្ញុំចំណាយអស់ម្នាក់ខ្ទង់100យ៉ាងតិចហ្មងណាដោយសារពួកខ្ញុំញ៉ាំអីរៀងរីដែរអញ្ចឹងទៅហើយកន្លែងនេះកន្លែងពួកយើងនាំគ្នាទៅពេលមកលេងអញ្ចឹងទៅនាំគ្នាអង្គុយលេងញ៉ាំតែមកបុកឆ្ងល់ថេមកគេដកមីចេញអត់ដឹងទេណា ថាខ្លួនឯងនិយាយប៉ះពាល់គេចឹងខ្ញុំស្អីស្អាតខ្ញុំទៅខ្វល់អីអង្គុយមើលគេធ្វើមាត់ធ្វើអីចឹងទៅរបៀបថាដូចបងមើលប្អូនឆ្លុះគ្នាបន្លែគ្នាអីសោចអីអញ្ចឹងណាអូយគ្រួសាររីករាយអីអញ្ចឹងណាឥឡូវយើងកាត់មកមើលទេសភាពពេលថ្ងៃលិចខ្ញុំស្រឡាញ់ទេសភាពនៅក្នុងខ្លាំងមែនវាស្អាតហ្មងណាសម្រាប់អ្នកដែលចង់មកធ្វើដំណើរជា trip ពួកម៉ាក់អីអញ្ចឹងនៅកោះទន្សាយ2ថ្ងៃមួយយប់មួយយប់មួយថ្ងៃអីអញ្ចឹងណាអាចមកបានអាចនិយាយបានថាផ្ទះគេហ្នឹងក៏វារៀងធូរថ្លៃដែរវាអត់សូវថ្លៃហ្មងទេវា មកសំរុំអីអញ្ចឹងណាដូចខ្ញុំនិយាយចង់ថាបើសិនជាអ្នកទាំងអស់គ្នាទៅគ្នាច្រើនអ្នកទាំងអស់គ្នាអាច save លុយកាន់តែបានតិចវាអត់អស់ពួកច្រើនដូចពួកខ្ញុំបើពួកខ្ញុំខ្ទង់300ហ្នឹងពួកខ្ញុំមិនមែនទៅតែកោះទុនសាយហ្នឹងមកកន្លែងទេពួកខ្ញុំទៅច្រើនកន្លែងខ្លាំងណាខ្ញុំទៅកែបទៅកែបហើយខ្ញុំទៅកពតទៀតអញ្ចឹងវារៀងអស់រៀងក្រែដែរអញ្ចឹងណាតែសម្រាប់ពួកអ្នកទាំងអស់គ្នាដែលចង់មកលេងនៅកោះទន្សាយហ្នឹងវាចំណាយគូសំលើរបស់ញ៉ាំបើអ្នកទាំងអស់គ្នាយករបស់ញ៉ាំមក ទិញរបស់ញ៉ាំមកពីណោះស្រាប់អីចឹងទៅវាអត់សូវអស់ច្រើនទេវាអស់ដុល្លារតិចតិចហ្នឹងសារតែយើងមានរបស់ស្គួរស្រាប់ឥឡូវកាត់មកមើលពួកស្រីស្អាតទាំង3នាក់គាត់មកឈរកាច់រឹកកាច់រៀងក្នុងគ្នាថតអីអញ្ចឹងណាអឺហើយពួកថ្ងៃហ្នឹងទៅថតទៅសប្បាយទៅក្តីសុខរបស់ពួកយើងតាមួយឆ្នាំមួយខែមានប្រហែលដងទេដែលយើងបានជួបជុំគ្នាមិត្តភាពរកបានច្រើនអ្នកខ្លាំងណាស់តែមិត្តភាពដែលស្និទ្ធជាមួយយើងដែលស្គាល់ចិត្តយើងដែលយល់ពីយើង គឺមានតិចមែនតែនវាមិនសូវមានច្រើនទេអញ្ចឹងរក្សានឹងគង់វងឲ្យវាបានល្អទៅស្រឡាញ់គ្នាយល់ចិត្តគ្នាទៅវិញទៅមកទៅអ្វីយើងរកបានមានតែពួកយើង3នាក់នឹងឯងដែលយល់ពីគ្នាច្បាស់ហ៎គ្មានអ្នកអ្នកដតីណាមកយល់មួយយើងទេជឿខ្ញុំទៅសំខាន់ទេសភាពនៅនឹងស្អាតខ្លាំងខ្ញុំស្រឡាញ់ខ្លាំងស្រឡាញ់ហ្មងថ្ងៃឡើងវាទទួលស្គាល់ក្តៅមែនតែពេលល្ងាចឡើងអូយអ្នកទាំងអស់គ្នាចង់និយាយថាមកជុំវិញកោះហ្នឹងអ្នកទាំងអស់គ្នាអាចដើរថតទាំងអស់ហើយខ្ញុំដើរថតឡើងហត់ហ្មងនៅច្រើនកន្លែងទៀតពួកខ្ញុំអត់ថតអត់តន់ថតអស់ហើយណាវាថាតែវាស្អាតវាប្លែកសម្រាប់ពួកខ្ញុំដែលពួកខ្ញុំទៅលេងកោះផ្សេងផ្សេងវាអត់មានទេសភាពបែបចេញមកដូចវាចេញមករបៀបថាធម្មជាតិហ្មងអូយស្រឡាញ់ខ្លាំងហ្មងអ្នកដែលស្រឡាញ់សមុទ្រអ្នកដែលស្រឡាញ់ទេសភាពបែបខ្យល់ខ្យល់អង្គុយមាត់សមុទ្របក់បោយបក់បោយនេះណាអ្នកឃើញអត់ពួកខ្ញុំ3នាក់នេះញាក់សាច់ត្មងនិយាយរឿងក្នុងចិត្តប្រាប់គ្នាទៅវិញទៅមកអីនិយាយដើមគេផងនិយាយដើមខ្លួនឯងគេផងអីអញ្ចឹងទៅល្ងាចឡើងនៅគ្នាជីកង់ដើរលេងរំហែគូក្បាលអីអញ្ចឹងណាកាត់ stress កាត់សាញអីអញ្ចឹងទៅជីកង់មើលបងបងប្រាំងអីចឹងទៅខ្វះអីក៏គោកនឹងតែទាំងអស់គ្នាឃើញខ្ញុំថតនឹងស្មាននឹងដោយសារតែគេមិនតន់ចេញមកទេវារៀងក្តៅអញ្ចឹងហើយសូវមានមនុស្សទេសៅរ៍អាទិត្យសម្រាប់អីនំគ្នាមកលំហែគូក្បាលចេញម្ដងទៅកុំឲ្យ stress កុំឲ្យខ្វល់ឥឡូវហ្នឹងមិនក៏មិនទៅសំខាន់ផ្លូវចិត្តរបស់ពួកយើងល្អតែផ្លូវចិត្តរឹងមាំយើងសុខភាពល្អហើយត្រូវអ្នកទាំងអស់គ្នាដើរលេងហើយខំមកវិញរលុយរលុយបានច្រើនច្រើនទៅដើរលេងទៀតតិចទៀតហ្នឹងដើរលេងទៅណាទៅណីទៀតជាមួយពួកម៉ាក់ងាប់ហើយក្តីសុខផ្លូវចិត្តយោតនាអស់ពួកម៉ាក់មិនចាំមានច្រើនទេមានតែ2 3នាក់ក៏បានដែរឲ្យតែស្គាល់ចិត្តគ្នាឲ្យតែយល់ពីគ្នាច្បាស់ទៅដើរមួយគ្នាត្រូវហើយត្រូវអត់មកមើលស្រីស្អាតដើរនៅលើថ្មដើរលីលើលីលើប៊ីដួបាក់ថ្មិញទៀតកុំចូលតែសំខាន់ទេសភាពស្អាតស្រឡាញ់ខ្លាំងណាស់និយាយមែនលើបយកលើបយកត្មងប្លុកភាសានេះគឺចង់និយាយថាប្លុកមិន vlog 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 អឺ vlog ហ្នឹងហើយភាសាហ្នឹងគឺអត់មានអីច្រើនទេក្រៅពីឃើញសកម្មភាពពួកខ្ញុំដើរលេង3នាក់និយាយទៅនិយាយទៅគឺសប្បាយខ្លាំងហើយក៏បង្កើតអនុស្សាវរីយ៍ឲ្យពួកខ្ញុំនៅចាំ ពីពួកខ្ញុំទាំង3នាក់ដើរលេងញ៉ាំអីជាមួយគ្នាទឹកសុទ្ធមកដប់ជាមួយគ្នាអីចឹងទៅមានអារម្មណ៍ថាមានក្តីសុខខ្លាំងណាស់សម្រាប់ពួកយើង3នាក់ដែលពួកយើងបានក្លាយជាមិត្តភក្តិនឹងគ្នាពួកខ្ញុំមិនមែនជាអ្នកដែលនៅពេញទាំងអស់គ្នាទេគឺនៅខេត្តខុសៗគ្នាតែអត់ដឹងមិនដែរហេតុអីបានពួកយើងបានមកស្គាល់គ្នាក្លាយជាមិត្តភក្តិជាមួយនឹងគ្នាក្លាយជា friendship á វាអត់ដឹងមូលហេតុដែរដោយសារតែនិស័យមិនដឹងអីមិនដឹងអាហ្នឹងក៏អាចនិយាយបានដែរថាមកពីនិស័យដែលបានពួកយើងជួបគ្នាអីចឹងទៅមានប្អូនគាត់ស្គាល់ខ្ញុំគាត់ប្រាប់ថាបងខ្ញុំចង់បានមិត្តភាពដូចមកឯងខ្ញុំចង់បានពួកម៉ាក់ដូចមកឯងដែរពួកម៉ាក់មិត្តភាពស្រួលរហ្នឹងអូនអ្វីដែលអូនឯងពិបាករហ្នឹងគឺអត្តចរិតពួកម៉ាក់អូនឯងដូចអូនឯងអត់ហើយអូនឯងដើរមួយគ្នាចុះសម្រងមួយគ្នាអត់ហើយពួកអូនឯងយល់ពីគ្នាអត់ពួកបងជួយយកអាសាគ្នាដែរអត់ដែលគិតផលប្រយោជន៍ពីម្នាក់ហ្នឹងឯងពួកបងតែងតែផ្ដល់ឲ្យគ្នាទៅវិញទៅមកទាំងដែលអត់ចង់បានអ្វីពីអ្នកដទៃឬមួយក៏ម្នាក់បុគ្គលកបុគ្គលខហ្នឹងបើសិនជាឧទាហរណ៍បងចង់ជួយគាត់គឺបងជួយដោយស្ម័គ្រចិត្តបងអត់មានចង់បានអ្វីពីគាត់មកវិញទេអញ្ចឹងអាចនិយាយបានថាមិត្តភាពមួយមួយវាស្រួលរកខ្លាំងហើយប៉ុន្តែអ្វីដែលมันអាចរកបានហ្នឹងគឺតម្លៃនៃមិត្តភាពតែប៉ុណ្្នឹងឯងអញ្ចឹងទៅតម្លៃនៃមិត្តភាពហ្នឹងស្រួលទេអូនតម្លៃនៃមិត្តភាពហ្នឹងគឺការយល់ចិត្តគ្នាការឲ្យតម្លៃគ្នាការផ្ដល់ឲ្យនៅអ្វីអ្វីដែលជាដែលយើងមានហើយអញ្ចឹងហើយគេអត់ទាន់មានអញ្ចឹងយើងអាចឲ្យគេបានយើងឲ្យគេទៅអាហ្នឹងក៏ជាមិត្តភាពមួយដែរដែលគេយល់ពីយើងកាន់តែច្រើនអញ្ចឹងណាហើយគេសួរទៀតថាពួកបងឯងមានដែរឆ្លោះគ្នាអត់ពួកបងឯងមានដែរអឺអន់ចិត្តមួយគ្នាហើយអត់ចៃជាមួយគ្នាអត់ខ្វះអីអូនទៅកកោករត់ដងតែពួកបងមិនតែប្រកាន់គ្នាតែពីថ្ងៃមកពួកបងនិយាយរកគ្នាវិញធម្មតាអត់ដឹងមិនដែរពួកបងអត់គ្នាអត់បានមានអារម្មណ៍ថាអត់អត់ទៅមានអារម្មណ៍ថាអត់អីមួយយ៉ាងអញនិយាយបានថាអញ្ចេះសង្សារអាចបែកបានប៉ុន្តែមិត្តភាពមួយបបែកមានអារម្មណ៍ថាឈឺចាប់ខ្លាំងណាស់ជឿអត់សង្សារយើងអាចបែកយើងមានអារម្មណ៍ថាអត់អីយើងអាចរកក្រៅបានទៀតតែមិត្តភាពមួយពិបាករកណាស់អញ្ចឹងបានថាមានមិត្តភាពដែលល្អហើយគួរតែរក្សាឲ្យវាគង់វង្សទៅមិនចាំធ្វើឲ្យមិត្តភាពនឹងបែកបាក់ទេអញ្ចឹងហើយបាននិយាយថាបងប្អូនឥឡូវហ្នឹងអូយម៉ាក់បនភឿនច្រើនអញ្ចឹងទៅគេចាប់ដើមខ្មើចិត្តជាមួយនឹងមិត្តដែលចាស់ជាមួយគ្នាធ្លាប់រៀនជាមួយគ្នាហ្នឹងហើយគេធ្វើគេទៅរកមិត្តថ្មីអីអញ្ចឹងណាអឺបងចង់និយាយថារក្សាទៅមិត្តថ្មីវាមិនល្អដូចមិត្តចាស់យើងទេមិត្តចាស់យើងយើងស្គាល់គ្នាយូរហើយយើងយល់ពីគ្នាច្រើនហើយអាមិត្តថ្មីហ្នឹងមានដែរយល់ពីគ្នាមានដែរពីស្គាល់ពីគ្នាណាដបងដបងវាល្អហើយយូរយូរយូរទៅមើលមុខគ្នាមិនចំនិយាយដើមយើងឆ្ងុយដូចពួកបងហ៎រាប់អានគ្នាតែតែនិយាយក្រោយខ្នងពីគ្នាចោះឡើងចុះឡើងពពូគ្នាដាក់មកទ្រីបសម្រាប់ខ្ញុំវិញខ្ញុំអត់ចង់បានអីច្រើនទេនៅក្នុងឆាកជីវិតហ្នឹងសុំមិត្តភាពមួយដ៏ស្មោះត្រង់ឲ្យគ្នាទៅវិញទៅមកដោយឥឡូវនេះដែលពួកខ្ញុំបានផ្ដល់ឲ្យគ្នាទៅវិញទៅមកអញ្ចឹងគឺជាភាពស្មោះត្រង់និងឲ្យតម្លៃគ្នានិងយកចិត្តទុកដាក់លើគ្នាពួកយើងតែងតែផ្ដល់បទពិសោធន៍និងដំបូន្មានថ្មីៗចែកទៅគ្នាទៅវិញទៅមកនិងភាពស្មោះត្រង់សម្រាប់ពួកយើងអ្វីដែលសំខាន់ធ្វើឲ្យចំណងមិត្តភាពរបស់ពួកយើងគង់វង្សនោះគឺការយល់ចិត្តគ្នាទៅវិញទៅមកវីដេអូរបស់ពួកយើងបានចាប់ត្រឹមនេះអរគុណ Hindi na na nanaginip. Hindi na ma mapagising. Pasinde.